នៅលើពិភពលោកនេះទឹកចិត្តអ្នកម្ដាយគឺគ្មានអ្វីនឹងអាចប្រៀបផ្ទឹមបានឡើយអ្នកម្ដាយស៊ូលះបង់អ្វីគ្រប់យ៉ាងដើម្បីឲ្យតែកូនមានអាហារហូបចុកគ្រប់គ្រាន់ អ្នកម្ដាយតស៊ូលំបាកដើម្បីចិញ្ចឹមឲ្យកូនមានជីវិតរស់រានរត់គេអ្នកម្ដាយតែងខិតខំប្រឹងប្រែងមិនដែលដ្អូនត្អែពីទុកលំបាកឬកឹតពីសុខភាពខ្លួនឯងឡើយដោយកឹតតាមយ៉ាងគឺដើម្បីឲ្យកូនអាចរស់រានមានជីវិតនិងមាន hope មានជោគគ្រប់គ្រាន់ដោយកូនគេដត َيْ ទៀតនេះហើយគឺជាទឹកចិត្តម្ដាយដែលមិនអាចកាត់ថ្លៃបាន ប្រិយមិត្តជាទីគោរពរាប់អានក្នុងថ្ងៃនេះដែរខ្ញុំបាទនឹងនាំអារម្មណ៍លោកអ្នកជ្រាបនូវព័ត៌មានអន្តរជាតិមួយដែលមានចំណងជើងថាអាយុលើបតែ40ឆ្នាំមានអាយុ40ឆ្នាំមានកូនរហូតដល់44នាក់តស៊ូចិញ្ចឹមកូនម្នាក់ឯងព្រោះប្តីរត់ចោលប្រិយមិត្តជាទីគោរពរាប់អានព័ត៌មាននេះបានចុះផ្សាយថា កាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2022កន្លងទៅនេះរឿងរ៉ាវជីវិតរបស់ស្ត្រីជនជាតិយូកង់ដាម្នាក់ត្រូវបានគេចៃប្រិះពင်းបណ្ដាញសង្គមដោយក្តីអាណិតខុសផ្សាដោយនាងមានអាយុត្រឹមតែ40ឆ្នាំតែមានកូនរហូតដល់ទៅ44នាក់ហើយចិញ្ចឹមកូនតែម្នាក់ឯងព្រោះប្តីបានវិលលុយរត់ចោលបាត់ តាមបរមាមបានឲ្យដឹងទៀតថាស្ត្រីម្នាក់នោះមានឈ្មោះថាមារីមដោយនាងជាប់ជាស្ត្រីមានកូនច្រើនជាងគេបំអស់នៅក្នុងពិភពលោកមារីមបានផ្ដល់កំណើតឲ្យកូនភ្លោះ2 4ដងកូនភ្លោះ3 5ដងនិងកូនភ្លោះ4 5ដងបន្ថែមពីនេះមានតែម្ដងប៉ុណ្ណោះដែលនាងកើតបានកូនតែម្នាក់ ហើយមកទល់ពេលនេះកូនកូនរបស់នាងក៏ស្លាប់អស់6នាក់ទៅហើយនៅសល់38នាក់ដែលរស់នៅជាមួយនាងសត្វថ្ងៃយ៉ាងណាមិញបើតាមការរៀបរាប់ឲឹងមើលទៅជីវិតនាងពិតជាកំសត់ណាស់ដោយនាងត្រូវឪពុកបង្ខំឲ្យរៀបការតាំងពីអាយុ12ឆ្នាំនាងមានកូនដំបូងក្នុងអាយុ13ឆ្នាំប៉ុណ្ណោះលើសពីនេះទៅទៀតដោយសារតែមានកូនភ្លោះច្រើនដងពេក តើនាងទៅពិនិត្យសុខភាពដោយបានដឹងថាខ្លួនមានអត្រាបង្កកំណើតខ្ពស់ជាងស្ត្រីដទៃនាងមានការបញ្ចេញមេជីវិតច្រើនខុសពីធម្មតាហើយថ្នាំពញាកំណើតមិនអាចជួយនាងបានឡើយព្រមទាំងអាចប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរទៀតផងចុងក្រោយនាងក៏គ្មានជម្រើសមានតែបន្តដោយខ្លួនអោយពពុះជារឿយរឿយរហូតដល់ឆ្នាំ2016 នាងបានបង្កើតកូនចុងក្រោយប្តីរបស់នាងក៏បានលួយលុយដែលមានប្រមាណលុយរត់ចេញពីផ្ទះបាត់សូនឆឹងបន្សល់ឲ្យនាងကျင်ចាំកូនម្នាក់ឯងមួយសម្បុកនេះយ៉ាងណាមែងគ្រូពេទ្យក៏សម្រេចកាត់ស្បូនរបស់នាងចោលទៅហើយហើយទោះបីជាមិនមានកូនទៀតមែនតែនាងត្រូវដើតទัวជាម្ដាយរកលួយដើម្បីបំពេញក្រពះកូនៗដោយធ្វើជាជាងកាត់ស្បូនខ្លា ដាវឬអេតចាយខ្លះនឹងនឹងបတ်ស្រាលលុចជាដាវ